តពីសាច់រឿងមក មានគេហៅគាត់ដោយនិយាយថាពួកគេបានជួបគ្នាទៀតហើយនោះគឺសែនវូយ៉ាននាងបានញឹមហើយសួរថាតើមានការអ្វីបានជាលោកមកសមាគមនាងបានបន្ថែមថាក៏ក្នុងពេលដែលលោកមកទីនេះតើខ្ញុំអាចសុំមើលអាជ្ញាប័ណ្ណអ្នកប្រមាញ់របស់លោកបានទេគាត់នឹកឃើញថាគាត់បានកុហកកាលពីមុនរឿងទៅយកអាជ្ញាប័ណ្ណអ្នកប្រមាញ់សំណាងល្អគាត់បានចងចាំឡើងវិញខ្លះដូច្នេះគាត់អាចនិយាយបានយ៉ាងច្បាស់នៅពេលនេះគាត់បានឆ្លើយថាសុំទោសចំពោះរឿងមុននេះគាត់បានសារភាពថាគាត់និយាយបែបនោះដោយសារតែភាពស្លន់ស្លោប៉ុន្តែការពិតគឺគាត់មិនមានអាជ្ញាប័ណ្ណអ្នកប្រមាញ់ទេនាងបានសម្ដែងការងឿងឆ្ងល់ថាហេតុអ្វីបានជាគាត់មិនត្រឡប់មកវិញទោះជាយ៉ាងណាគាត់បានតបថាគាត់ត្រូវបានចុះឈ្មោះជាអ្នកដាស់ធម្មពលរួចហើយគាត់គ្រាន់តែមិនបានដាក់ពាក្យសុំកាត់ព្រោះគាត់មានការខកចិត្តនឹងលទ្ធផលទេនាងមានភាពស្រងាកចិត្តដូច្នេះគាត់បានពន្យល់ថាកម្រិតរបស់គាត់គឺអេសនាងមានការភ្ញាក់ផ្អើលហើយសួរគាត់ថាដោយលោកកម្រិតអេសមែនទេចុះលោកចាប់ Beginner Killer បានដោយរបៀបណាគាត់បាននិយាយថាវាជាសំណាងសុទ្ធសាធហើយពន្យល់ថាសត្វបក្សីដ៏ល្ងង់ខ្លៅនោះបានហោះបុកក្បាលនឹងជញ្ជាំងដោយខ្លួនឯងនាងបានឈរនៅទីនោះទាំងសញ្ជឹងគិតពីលទ្ធភាពដែល Beginner Killer មិនអាចសម្របខ្លួនទៅនឹងបរិស្ថានហើយបានស្លាប់ដោយចៃដន្យវាធ្លាប់មានករណីបែបនេះកើតឡើងពិតមែនហើយវាមិនមែនជារឿងដែលមិនអាចទៅរួចនោះទេប៉ុន្តែមនុស្សដែលនាងបានឃើញកាលពីពេលនោះបង្ហាញទឹកមុខយ៉ាងស្ងប់ស្ងាត់ហាក់ដូចជាពួកគេបានសម្លាប់សត្វសាហាវកម្រិតស៊ីរាប់រយក្បាលរួចមកហើយដោយគ្មានសញ្ញានៃការភ័យខ្លាចសូម្បីតែបន្តិចនាងមិនអាចទប់ចិត្តមិនឲ្យឆ្ងល់បានទេថាហេតុអ្វីបានជាគាត់ព្យាយាមលាក់កំបាំងកម្រិតរបស់គាត់ភាគច្រើននៃអ្នកដែលលាក់កម្រិតធម្មពលគឺជាបុគ្គលគ្រោះថ្នាក់ដែលពាក់ព័ន្ធនឹងសកម្មភាពខុសច្បាប់តាមម្នាក់នេះអាចជាម្នាក់ក្នុងចំណោមពួកគេដែរឬទេនាងបានឆ្លើយតបទាំងភ័យព្រួយថានាងយល់ហើយគាត់បានកត់សម្គាល់ថាពួកគេពិតជាមានសំណាងណាស់ Beginner Killer ត្រូវបានគេស្គាល់ថាមានបញ្ញាទាបគាត់បានគិតក្នុងចិត្តថាមនុស្សលោកប្រើប្រាស់ចលនាសាច់ដុំមុខយ៉ាងល្អិតល្អន់ដើម្បីបង្ហាញអារម្មណ៍គាត់ដឹងថាគាត់គួរតែរៀនការបង្ហាញទឹកមុខបែបនោះដើម្បីឲ្យមើលទៅមានភាពរាក់ទាក់ជាងមុនដោយការបដិញ្ញាចិត្តគាត់បានសម្រេចចិត្តសាកល្បងវាគាត់បាននិយាយថាពុត្រូវហើយរួចក៏បន្ថែមជាមួយនឹងស្នាមញញឹមដ៏គួរឲ្យខ្លាចថាគាត់ពិតជាមានសំណាងណាស់នៅពេលនាងឃើញស្នាមញញឹមរបស់គាត់នាងមានអារម្មណ៍តក់ស្លុតជាឡើងដោយគិតថាដើមម្នាក់នេះពិតជាគួរឲ្យសង្ស័យមែនពីនាងបានរាវក្នុងអាវធំរបស់នាងក្នុងចិត្តនាងគិតយ៉ាងលឿនថានាងត្រូវតែចាក់ចេញពីទីនេះឲ្យមានសុវត្ថិភាពសិនដោយងាកមករកគាត់នាងនិយាយថានាងបានភ្លេចឲ្យរបស់ម្យ៉ាងទៅគាត់នាងបានសួររកឈ្មោះរបស់គាត់គាត់បានឆ្លើយថាខ្ញុំឈ្មោះ Kim Karaoke បន្ទាប់មកនាងក៏បានហុចលុយមួយចំនួនឲ្យគាត់គាត់មានភាពសប្បាយរីករាយជាខ្លាំងដោយឆ្ងល់ថាតើការផ្ដល់លុយជាការសួរសុខទុក្ខអាចជាទំនៀមទម្លាប់នៅកន្លែងណាមួយក្នុងចាក់វាលនេះដែរឬទេគាត់បានសួរនាងថាហេតុអ្វីបានជានាងឲ្យលុយនេះមកគាត់នាងបានតបថាគាត់បានទុកសាកសពរបស់ Beginner Killer ចោលកាលពីព្រឹកមិញនាងពន្យល់ថានាងត្រូវចាត់ចែងប្រមូលវាទុកហើយនេះគឺជាប្រាក់ចំណែកដែលនៅសល់របស់គាត់គេបានហៀទឹកមាត់ចេញមកនៅពេលគិតដល់អាហារដែលគេបានញ៉ាំមុនពេលត្រូវប៉ូលីសចាប់បានកាលពីព្រឹកមិញគ្រាន់តែក្រដាសប្រាក់ដែលកំពុងហាតិចនៅក្នុងដៃនេះគេដឹងថាគេអាចទិញស៊ុបបានដល់ទៅ5 ចានឯណោះ Kim Kirill បានប្រាប់នាងថាគេមិននឹកស្មានសោះថាអាសត្វស្លាបនោះមានតម្លៃដល់ថ្នាក់នេះបន្ទាប់មកគេបានសួរថាបើតើស្លាបរបស់វាថ្លៃទេនាងឆ្លើយថាទេពួក Beginner Killer មានរាងកាយទន់ជ្រាយដែលធ្វើឲ្យវាមិនសូវមានតម្លៃក្នុងការយកទៅធ្វើជាផលិតផលឡើយគេបានកត់សម្គាល់ថាគេពិតជាសំណាងណាស់ដែលវាមានថ្មមន្តអាគម Magic Stone ព្រោះថ្មមន្តអាគមកម្រិត C អាចលក់បានក្នុងតម្លៃ2លានវ៉ុនគេក៏សួរដោយភ្ញាក់ផ្អើលថាបើចាំបន្តិច2លានវ៉ុនចុះហេតុអ្វីចំណែករបស់ខ្ញុំបានតែ50000វ៉ុននាងបានពន្យល់ថាសំណងការខូចខាតដែលកើតឡើងនៅពេលគេចាប់សត្វចម្លែកនោះត្រូវបានទូទាត់ក្រោមឈ្មោះរបស់នាងបន្ទាប់មកនាងបានស្ដីបន្ទោសគេថាប្រសិនបើមានមនុស្សមួយចំនួនមិនរត់គេចខ្លួនទេពួកគេប្រហែលជាអាចទទួលបានគុសិទ្ធិអភ័យឯកសិទ្ធិអ្នកប្រមាញ់ The Hunter Immunity តាមផ្លូវច្បាប់បាត់ទៅហើយគេក៏បានសុំទោសនាងនាងបានងាកក្រោយបំរុងនឹងចាក់ចេញទាំងពោលថាដើមមិនអីទេចុះសម្រាប់ពេលរសៀលឲ្យសប្បាយចុះប៉ុន្តែកំហឹងរបស់គេបានពុះកញ្ជ្រោលឡើងគេលាន់មាត់ថា2លានវ៉ុនលោកថាអីគេគិតថានៅឯស្រុកកំណើតរបស់គេក្បាលបក្សីនោះគ្មានតម្លៃខុសពីសត្វល្អិតដែលវាតាមផ្លូវឡើយគេមានអារម្មណ៍រំភើបយ៉ាងខ្លាំងនៅពេលដឹងថាលុយ2លានវ៉ុនគឺបានមកពីការគ្រាន់តែបំបាក់កសត្វស្លាបមួយក្បាលប៉ុណ្ណោះចំនួននោះគឺគ្រប់គ្រាន់សម្រាប់ទិញស៊ុបនិងបាយដល់ទៅ75ចានដើម្បីរស់រានមានជីវិតមនុស្សត្រូវការលុយហើយគេបានមកកាន់ភពផែនដីនេះ ដើម្បីស្វែងរកជីវិតដ៏មានក្តីសុខដើម្បីទទួលបានជីវិតដែលល្អឥតខ្ចោះគេដឹងថាគេត្រូវការលុយច្រើនជាងនេះទៅទៀតដូច្នេះគេត្រូវតែធ្វើជាអ្នកប្រមាញ់ Hunter តាមពិតទៅរហូតមកដល់ម៉ោងបាយថ្ងៃត្រង់ថ្ងៃនេះអនាគតរបស់គេហាក់ដូចជាមានភាពស្រពេចស្រពិលណាស់ម្ចាស់រាងកាយនេះគឺពិតជាក្រខ្សត់ខ្លាំងណាស់ប៉ុន្តែឥឡូវនេះអ្វីមិនដូចមុនទៀតទេពេលនេះគេបានដឹងហើយថាការធ្វើជាអ្នកប្រមាញ់ Hunter ពិតជាអាចរកប្រាក់បានយ៉ាងច្រើនក្នុងករណីនេះគេនឹងប្រើប្រាស់មន្តអាគមដើម្បីបរបាញ់និងចិញ្ចឹមជីវិតខណៈពេលកំពុងឈរនៅកណ្ដាលផ្លូវគេបានគិតថាទោះបីជាមន្តអាគមមិនទាន់អាចប្រើការបានសម្រាប់គេនៅពេលនេះក៏ដោយក៏គេនៅតែត្រូវការចំនួនសត្វចម្លែកឲ្យបានគ្រប់គ្រាន់ដែរបន្ទាប់មកគេក៏បានចាប់អារម្មណ៍ឃើញច្រកទ្វារ gate មួយប៉ុន្តែដោយសារមានមនុស្សនៅជុំវិញច្រើនពេកវាពិតជាពិបាកក្នុងការលបចូលទៅណាស់គេក៏បានឆ្ងល់ថាតើមានច្រកទ្វារផ្សេងទៀតនៅក្បែរនេះដែរឬទេតាមរយៈការដឹងកម្លាំងម៉ាណានៅជុំវិញខ្លួនគេក៏បានដឹងថាពិតជាមានច្រកទ្វារមួយទៀតនៅក្បែរនោះមែនមួយសន្ទុះក្រោយមកគេក៏បានដើរកាត់ព្រៃទាំងជូតញើសចេញពីថ្ងាសព្រោះផ្លូវចំណោតនោះស្ទើរតែធ្វើឲ្យគេដាច់ខ្យល់ស្លាប់ទៅហើយនៅពេលគេដើរកាត់តំបន់ដែលត្រូវបានបិទជិតហើយចូលទៅជិតច្រកទ្វារនោះគេបានរអ៊ូតម្នាក់ឯងថាមនុស្សលោកពិតជាមានសោភ័ណភាពចម្លែកមែនគេមិនអាចទប់ចិត្តមិនសួរបានឡើយថាប្រហែលអ្វីបានជាពួកគេយកដើមឈើមកតុបតែងបែបនេះមួយសន្ទុះក្រោយមកក្រុមអ្នកប្រមាញ់មួយក្រុមបានមកជួបជុំគ្នានៅពីមុខច្រកទ្វារដដែលនោះហើយយុវជនម្នាក់កំពុងនិយាយទូរស័ព្ទជាមួយអ្នកចាត់ការរបស់គេដោយប្រាប់ថាពួកគេទើបតែមកដល់ច្រកទ្វារហើយយុវជនម្នាក់នោះឈ្មោះយ៉ាន់សុនហើយអ្នកដែល call មកបានសួរថាតើមានជនស៊ីវិលនៅក្បែរនោះដែរឬទេគេបានតបវិញថាមិនអីទេខ្សែការពារត្រូវបានរៀបចំយ៉ាងល្អរួចរាល់ហើយគេបានបញ្ចប់ការហៅទូរស័ព្ទរួចងាកទៅរកក្រុមរបស់គេហើយនិយាយថាតោះទៅនៅពេលពួកគេដើរចូលទៅក្នុងច្រកទ្វារក្លិនអសោចមួយបានបោកបក់មករកពួកគេរូងភ្នំនោះស្អុយអសោចដោយសារកម្ដៅនាពាក់កណ្ដាលរដូវក្ដៅដង់ស៊ីតេមន្តអាគមខាងក្នុងគឺស្ថិតនៅក្នុងកម្រិត Dungeon Wang D ក្មេងប្រុសរបស់យើងបាននិយាយបន្ថែមថាវាតែងតែបែបហ្នឹងវាស្ទើរតែក្លាយជាច្បាប់ទៅហើយយ៉ាន់ស្វិនបានចាប់ផ្ដើមពិនិត្យមើលរូងភ្នំរួចក៏និយាយទាំងភ័យព្រួយថាពួកគេគួរតែបន្ថយល្បឿនបន្តិចព្រោះពួកគេហាក់ដូចជាដើរលឿនពេកហើយក្មេងប្រុសរបស់យើងបានសម្លឹងមើលគេរួចសួរថាបើហេតុអ្វីទៅបងប្រុសគេបានប្រាប់ពួកគេថាពួកគេបានដើរមកឆ្ងាយល្មមហើយហើយមិនឃើញមានស្លាកស្នាមសត្វចម្លែកសោះដូច្នេះវាប្រហែលជាមិនអីទេក្មេងប្រុសរបស់យើងបានកត់សម្គាល់ថាគេនៅក្មេងមែនប៉ុន្តែមិនយល់ថាហេតុអ្វីបានជាគេតែងតែមានភាពភ័យខ្លាចបែបនេះភ្លាមនោះយ៉ាន់ស៊ុនក៏បានចាប់អារម្មណ៍ឃើញអ្វីម្យ៉ាងនៅពីក្រោយគេខណៈនោះដែរសត្វចម្លែកដ៏ធំមួយបានលេចរូបរាងឡើងនៅពីក្រោយក្មេងប្រុសនោះត្រៀមខ្លួនវាយប្រហារក្នុងពេលជាមួយគ្នានោះខឹមជេវេកបានដើរទៅមុខទាំងសញ្ជឹងគិតថាតើគេបានចូលមកក្នុងជម្រៅរូងភ្នំខុសដែរឬទេហេតុអ្វីបានជាគេមិនទាន់ជួបសត្វចម្លែកសំបីតែមួយក្បាលនៅពេលគេបន្តដើរទៅមុខគេក៏បានចាប់អារម្មណ៍ឃើញម៉ាណានៅលើអាកាសទោះបីជាមើលទៅវាមានលក្ខណៈតូចនិងមិនទាន់សម្រាំងបានល្អប៉ុន្តែម៉ាណានោះបានបញ្ចេញនូវភាពរស់រវើកយ៉ាងខ្លាំងគេបានដើរតាមកន្លងនោះទាំងឆ្ងល់ថាតើវាជារបស់មនុស្សមែនដែរឬទេនៅពេលទៅដល់ប្រភពនៃម៉ាណាគេក៏ដឹងថាមានអ្នកផ្សេងបានចូលមកក្នុងច្រកទ្វារនេះមុនគេបាត់ទៅហើយគេបានលបមើលតាមចន្លោះថ្មហើយក៏ប្រទះឃើញ Golem ថ្មមួយកំពុងប្រឈមមុខនឹងក្រុមអ្នកក្លាហានក្នុង Dungeon សត្វចម្លែកនោះបានឈរយ៉ាងគួរឲ្យខ្លាចនៅពីមុខពួកគេបន្ទាប់ពីវាទើបតែបានសម្លាប់ក្មេងប្រុសម្នាក់មុននេះបណ្ដាលឲ្យគ្រប់គ្នាមានភាពរន្ធត់យ៉ាងខ្លាំងចំពោះទិដ្ឋភាពនោះយ៉ាន់ស្វិនបានស្រែកប្រាប់ពួកគេទាំងជំរុញកុំឲ្យស្លន់ស្លោនិងត្រូវគ្រប់គ្រងស្មារតីឡើងវិញប៉ុន្តែមុនពេលគាត់និយាយចប់ការវាយប្រហារដ៏ខ្លាំងក្លាមួយបានសម្រុកមករកគាត់គាត់ចាប់អារម្មណ៍ទាន់ពេលវេលាហើយព្យាយាមទប់ទល់នឹងការវាយនោះគាត់អាចទប់បានសម្រេចប៉ុន្តែត្រូវខ្ទាតទៅក្រោយដោយប្រមូលកម្លាំងដែលនៅសេសសល់គាត់បានបញ្ចូលធម្មពលឡើងវិញរួចស្ទុះទៅរកសត្វចម្លែកនោះហើយវាយប្រហារវាវិញយ៉ាងខ្លាំងនៅម្ខាងទៀតខឹមជេវេអុកបានតាមដានមើលការប្រយុទ្ធនោះយ៉ាន់ស្វិនបានឈរនៅពីលើសត្វចម្លែកដែលត្រូវបានបង្ក្រាបទាំងអន់ក្បាលចុះដោយក្តីស្ដាយក្រោយចំពោះការបាត់បង់មិត្តរួមក្រុមរបស់ខ្លួនបន្ទាប់មកក្មេងប្រុសម្នាក់ទៀតបានពោលថាដែលមិនខុសពីការរំពឹងទុករបស់យ៉ាន់ស្វិនមែនទោះបីគាត់ស្ថិតក្នុងក្រុមអ្នកការពារ Defensive Class ប៉ុន្តែកម្រិត A rank នៅតែជាកម្រិត A គាត់បានប្រាប់ពួកគេថាគាត់នឹងទៅយកសាកសពរបស់ Kiyomen ហើយបានណែនាំឲ្យពួកគេសន្សឹមដកថយទៅវិញស្រាប់តែ Golem នោះបានភ្ញាក់ដឹងខ្លួនឡើងវិញប៉ុន្តែលើកនេះប្រតិកម្មរបស់ Yan Xuan មានភាពយឺតយ៉ាវសត្វចម្លែកនោះបានចាប់គាត់ជាប់រួចបោកគាត់ទៅនឹងដីយ៉ាងខ្លាំងបណ្ដាលឲ្យគាត់ក្អួតឈាមចេញមកពីការវាយប្រហារដ៏សាហាវនោះ។ ខណៈពេលដែលមិត្តរួមក្រុមស្រែកហៅឈ្មោះគាត់ដោយក្តីបារម្ភសត្វចម្លែកក៏បានត្រៀមខ្លួនវាយប្រហារពួកគេបន្តទៀតដោយមើលឃើញគ្រោះថ្នាក់នៅចំពោះមុខក្មេងប្រុសម្នាក់ទៀតបានដកដាវយ៉ាងលឿនរួចស្ទុះទៅរកសត្វនោះប៉ុន្តែអាវុធរបស់គេបានបាក់ខ្ទេចនៅពេលប៉ះទង្គិចគេត្រូវបានគ្រវែងខ្ទាតទៅម្ខាងនិងបោកទៅនឹងដីរហូតសន្លប់បាត់ស្មារតីដោយសារកម្លាំងនៃការទង្គិចក្មេងស្រីម្នាក់ដែលភ័យខ្លាំងរហូតដល់កម្រើកមិនរួចបានក្រឡេកមើលទៅក្រោយក៏ឃើញសត្វចម្លែកកំពុងចូលមកជិតនិងត្រៀមខ្លួនដាល់នាងសត្វចម្លែកនោះបានត្រៀមខ្លួនរួចជាស្រេចដើម្បីដាល់នាងនាងបានបញ្ចេញសម្រែកដោយភាពភ័យខ្លាចប៉ុន្តែភ្លាមនោះយ៉ាន់ស៊ុនក៏បានលេចមុខមកបាំងការពារនាងដោយប្រើរាងកាយរបស់ខ្លួនគាត់បានទប់សត្វចម្លែកនោះទុករួចស្រែកថាបើដល់ពេលហើយប្រញាប់ប្រើមន្តអាគមចង់ភ្ជាប់ Binding Magic ភ្លាមទៅគាត់បានប្រាប់នាងថាគាត់មិនអាចទប់សត្វចម្លែកនេះបានយូរទេហើយពួកគេនឹងមិនអាចរស់រានមានជីវិតចេញទៅវិញបានឡើយគាត់ស្ទើរតែទប់ខ្លួនមិនជាប់ហើយបានបន្ថែមថាក្រុមរបស់ពួកគេទាំងមូលនឹងត្រូវវិនាសគាត់ស្រែកថាប្រញាប់ឡើងប៉ុន្តែនៅពេលគាត់ក្រឡេកមើលទៅក្រោយគាត់បែរជាឃើញនាងកំពុងរត់គេចខ្លួនបាត់ទៅហើយខណៈពេលដែលនាងកំពុងរត់គេចក្នុងចិត្តរបស់គាត់បានត្រឹមតែគិតដល់មិត្តរួមក្រុមនិងសុំអង្វរឲ្យនាងនៅទីនេះសត្វចម្លែកបានបំបែកខែរបស់គាត់រួចបោកគាត់ទៅនឹងដីធ្វើឲ្យគាត់ដកដង្ហើមស្ទើរមិនរួចនិងក្អួតឈាមចេញមកទាំងកំពុងរងរបួសគាត់បានបិទភ្នែកយឺតហើយដឹងថាអ្វីដែលគាត់មានអារម្មណ៍បន្ទាប់ពីត្រូវគេក្បត់មិនមែនជាកំហឹងឡើយប៉ុន្តែគឺជាភាពទេស្អាតយ៉ាងជ្រាលជ្រៅគាត់ធ្លាប់ទទួលបានការដាស់ធម្មពលកម្រិតអេរ៉េងជាលទ្ធផលនៃបាតុភូត Dungeon Break ការផ្ដល់ជូនពីបណ្ដាសមាគមយក្សបានហូរចូលមកយ៉ាងច្រើនដែលសុទ្ធតែជារឿងគួរឲ្យទាក់ទាញគាត់បានបង្កើតទំនាក់ទំនងដ៏មានតម្លៃបង្កើតក្រុមនិងបង្កើនសមិទ្ធផលក្នុងការវាយលុកច្រកទ្វារគ្រប់យ៉ាងហាក់ដូចជាទៅមុខដោយរលូនប៉ុន្តែតើអ្នកណាទៅដឹងថាគាត់នឹងត្រូវបញ្ចប់ក្នុងសភាពដ៏វេទនាបែបនេះទៅវិញនៅពេលខឹមជេរ៉េវក្រវែងដុំថ្មទៅរកសត្វចម្លែកនោះវាក៏បានងាកមកសម្លឹងមើលគេខឹមជេរ៉េវបានលាន់មាត់ថាគេពិតជាមិនអាចទ្រាំមើលទៅទៀតបានឡើយគេបានឆ្ងល់ថាតើនេះគឺជាធម្មជាតិរបស់មនុស្សលោកមែនទេតែយ៉ាងណាក៏ដោយអរគុណចំពោះរឿងនោះវាបានធ្វើឲ្យគេបញ្ចប់ការវិភាគរបស់គេវាកាន់តែច្បាស់នៅពេលបានឃើញផ្ទាល់ភ្នែកចិត្តបែបនេះរបស់នេះវាហួសសម័យទាំងស្រុងទៅហើយមែនទេប៉ុន្តែគេគិតថាវាមិនអីនោះទេយ៉ាងណាក៏ដោយគេនិយាយរីករាយដែលបានជួបឯងនៅកន្លែងបែបនេះកូលឹមគឺជាតុក្កតាដេកយ៉ាត់ដែលដំណើរការដោយធម្មពលម៉ាណានៅឯ Alfiore ពួកគេចាត់ចែងការងារតាំងពីពលកម្មនិងការបម្រើការរហូតដល់សង្គ្រាមដោយបង្កើតបានជាឆ្អឹងខ្នងនៃប្រទេសជាតិដែលកសាងឡើងដោយកម្លាំងពលកម្មរបស់កូលឹមទោះបីជាគេធ្លាប់រៀនជំនាញផ្នែកអាវុធកូលឹមក៏ដោយក៏គេបានពន្យល់ថាការដែលមិនមានសត្វចម្លែកនៅក្នុងតំបន់នេះគឺដោយសារតែមាន Golem មួយកំពុងបំពេញភារកិច្ចយាមល្បាតច្រកទ្វារនេះហាក់ដូចជាទ្រព្យសម្បត្តិឯកជននៅពេលដែលអ្នកយាមបានភ្ញាក់ដឹងខ្លួនការរត់គេចខ្លួនមិនមែនជារឿងងាយស្រួលនោះទេហើយគេត្រូវតែប្រឈមមុខនឹងវាដោយសារខ្វះមន្តអាគមគេក៏បានប្រើប្រាស់វិធីសាស្ត្រផ្សេងខណៈដែល Golem ស្ទុះមកចាប់គេគេបានគេចពីកណ្ដាប់ដៃរបស់វាដោយភាពរហ័សរហួនតាមរយៈការលោតទៅម្ខាងនៅពេល Golem វាយប្រហារម្ដងទៀតគេបានគេចផុតប៉ុន្តែនៅពេលវាលើកកណ្ដាប់ដៃឡើងការដើររបស់ Golem បានបោកផ្ទប់នឹងដីយ៉ាងខ្លាំងក្លាខឹមជេរ៉េវរបស់យើងមានភាពហត់នឿយប៉ុន្តែនៅតែរក្សាភាពជឿជាក់បើទោះបីជាប្រឈមមុខនឹងការលំបាកក៏ដោយគេអាចគេចផុតពីការវាយប្រហាររបស់ Golem ដោយទាញយកប្រយោជន៍ពីទំហំដ៏ធំនិងភាពយឺតយ៉ាវរបស់វាប៉ុន្តែរាងកាយរបស់គេមានអារម្មណ៍ថាខ្សោយពេករំពេចនោះ Golem បានបើកការវាយប្រហារហើយខឹមបានអង្កេតខណៈដែលរាងកាយដ៏ធំរបស់វាញ័ររញ្ជួយបង្កើតជាកម្លាំងរលកនៅពីមុខគេ Golem បានគ្រវីដៃរួចបោះជំហានទៅក្រោយត្រៀមខ្លួនវាយប្រហារម្ដងទៀតដោយវាបានដាល់ដីដើម្បីបង្កើតគម្លាតក្នុងស្ថានភាពដ៏ចៃដន្យខឹមបានដួលទៅលើដីចំពេលដែលកណ្ដាប់ដៃរបស់ Golem ជាប់គាំងនឹងដីដែលធ្វើឲ្យគេមានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងគេបានពន្យល់ថាការបញ្ឈប់ Golem គឺជារឿងសាមញ្ញបំផុតគ្រាប់ពេជ្រដ៏ធំដែលបង្កប់នៅក្នុងដៃរបស់ Golem មិនមែនគ្រាន់តែជាគ្រឿងលម្អធម្មតានោះទេវាដើរតួជាសេនសវៈធម្មពលមន្តអាគមអ្វីដែលគេត្រូវធ្វើគឺគ្រាន់តែបញ្ចូលឧបបញ្ជាបញ្ឈប់ជាបន្ទាន់គេទៅក្នុងសេនសនេះដោយសារមូលហេតុសន្តិសុខមានតែម្ចាស់និងអ្នកបង្កើត Golem ប៉ុណ្ណោះដែលដឹងពីពាក្យបញ្ជានេះប៉ុន្តែសម្រាប់ model ដែលផលិតឡើងយ៉ាងគ្រោតរៀបបែបនេះគេអាចមើលដឹងនិងដោះស្រាយបានត្រឹមតែមួយផ្លែតប៉ុណ្ណោះទីបំផុតខឹមជេរ៉េវដែលជាជនបរទេសរបស់យើងបានចាប់ផ្ដើមប្រើប្រាស់មន្តអាគមរបស់គេបណ្ដាលឲ្យ Golem នោះដួលរលំទៅលើដីគេបានលោតទៅលើវាដោយកត់សម្គាល់ថាដោយសារគេទើបតែបានធ្វើឲ្យដំណើរការឧបបញ្ជាបញ្ឈប់ជាបន្ទាន់គេ ដូច្នេះ Golem មិនទាន់បិទដំណើរការទាំងស្រុងឡើយដើម្បីប្ដូរវាទៅជារបៀបក្រៅប្រព័ន្ធ offline mode គេត្រូវដកស្នូលដែលស្ថិតនៅចំកណ្ដាលខ្នងរបស់វាចេញ Kim Jae-ryuk បានឡើងទៅលើខ្លួនរបស់ Golem ទាំងរអ៊ូទាំថា គេមិនសូវសប្បាយចិត្តនឹងការធ្វើរឿងនេះដោយដៃទេនិងគ្មានឧបករណ៍ជំនួយឡើយប៉ុន្តែគេគ្មានជម្រើសផ្សេងដោយការប្ដេជ្ញាចិត្តគេបានដកបន្ទះការពារស្នូលចេញចាប់វាជាប់រួចកាត់ផ្ដាច់វាចេញពី Golem ដែលធ្វើឲ្យវាបិទដំណើរការភ្លាមសម្រាប់ជនបរទេស Kim Jae-ryuk របស់យើងភារកិច្ចដែលមើលទៅគួរឲ្យខ្លាចនេះបែរជាក្លាយជារឿងងាយស្រួលយ៉ាងខ្លាំងទន្ទឹមនឹងនោះ យ៉ុនសុងបានដេកសន្លប់នៅលើដីបន្តិចម្ដងដៃរបស់គេបានកម្រើកខណៈដែលការចងចាំអំពីពាក្យសម្ដីរបស់ម្ដាយគេបានត្រឡប់មកវិញនាងធ្លាប់ប្រាប់គេថាម៉ាក់យល់ពីក្តីសុបិនរបស់គេក្នុងការចង់ក្លាយជាអ្នកប្រមាញ់ប៉ុន្តែនាងបានសួរថាតើកូនដឹងពីគ្រោះថ្នាក់ដែលពាក់ព័ន្ធនឹងរឿងនេះដែរឬទេកូនបានធានាចំពោះម៉ាក់ដោយរំលឹកនាងថាបើទោះបីជាមើលទៅមិនសូវអស្ចារ្យប៉ុន្តែកូនគឺជាអ្នកដាស់ធម្មពលកម្រិតអេរ៉េងម៉ាក់បានទទួលស្គាល់សមត្ថភាពរបស់កូនប៉ុន្តែម៉ាក់បន្ថែមថាការបារម្ភរបស់ម៉ាក់គឺមានហេតុផលទោះបីជាម៉ាក់គោរពតាមបំណងប្រាថ្នារបស់កូនប៉ុន្តែផ្នែកខ្លះនៃចិត្តម៉ាក់នៅតែមិនអាចឈប់បារម្ភពីអ្វីដែលអាចនឹងកើតឡើងប្រសិនបើមានរឿងមិនល្អកើតឡើងគេបានចាប់ដៃម៉ាក់ហើយធានាថាកុំឲ្យបារម្ភដោយសន្យាថាគេនឹងបង្ហាញពីភាពជោគជ័យក្នុងនាមជាអ្នកប្រមាញ់និងសូមឲ្យម៉ាក់ជឿជាក់លើគេតែម្ដងនេះគត់នៅពេលគេរៀបនឹងចេញទៅគេបានប្រាប់ម៉ាក់ថាខ្ញុំត្រូវទៅហើយប៉ុន្តែម៉ាក់បានខាត់គេដោយពាក្យរំលោភដ៏ទន់ភ្លន់ឲ្យរក្សាសុវត្ថិភាពគេបានក្រោកឈរឡើងយឺតទាំងរាងកាយញ័ររន្ធត់រួចក៏នៅស្ងៀមមួយកន្លែងដោយភាពស្រងាកចិត្តនៅពេលគេក្រឡេកមើលទៅលើហើយឃើញមិត្តភក្តិជនបរទេសរបស់យើងកំពុងឈរយ៉ាងអង់អាចនៅពីលើ Golem ដែលត្រូវបានបង្ក្រាបគេបានលាន់មាត់ឆ្ងល់ថាតើ Kim Jae-ryuk អាចចាប់វាបានដោយដៃទេពិតមែនឬប៉ុន្តែអ្វីដែលជាសំណួរកាន់តែសំខាន់នោះគឺតើគេចូលមកទីនេះដោយរបៀបណាយ៉ុនសុងច្បាស់ណាស់ថាខ្សែការពារសន្តិសុខត្រូវបានរៀបចំរួចរាល់ហើយខណៈដែលគេចាប់ផ្ដើមគិតពីលទ្ធភាពដែល Kim Jae-ryuk អាចជាអ្នកប្រមាញ់ម្នាក់គេក៏ឃើញខឹមលោតចុះមកក្រោមហើយដើរសំដៅមករកគេយ៉ុនសុងដែលហត់នឿយនិងស្ទើរតែរំកិលខ្លួនមិនរួចស្រាប់តែដឹងខ្លួនថាខឹមកំពុងឈរនៅពីមុខគេបាត់ទៅហើយទោះបីជាមានភាពភ័យខ្លាចនៅក្នុងចិត្តក៏ដោយក៏គេបានសម្លឹងមើលទៅខឹមដែលគ្រាន់តែហុចដៃមករកគេដើម្បីជួយយោងគេឲ្យក្រោកឈរឡើងវិញយ៉ាងសាមញ្ញបំផុត។